្នុងរឿងសពដែងសំខ្លាំងតួឯកស្រីក្នុងរឿងនាងវិណាកំពុងផ្ទុះការចាប់អារម្មណ៍ពីសម្រស់នៅខាងក្រៅស្អាតច្រឡឹងច្រឡឹងថ្មីៗនេះមហាជននិយមតាមដានទស្សនាខ្សែភាពយន្តនៅតាមបណ្ដារោងកុនច្បាស់ជាបានឮមកហើយនៅភាពយន្តល្បីល្បាញរបស់ប្រទេសឥណ្ឌូនេស៊ីដែលមានចំណងជើងជាភាសាខ្មែរថានាងវិណាខ្មោចតៃហោង7ថ្ងៃក្នុងនោះខ្សែភាពយន្តនេះដែរបានដកស្រង់ចេញពីរឿងរ៉ាវពិតរបស់គូស្នេហ៍យុវវ័យមួយគូនៅប្រទេសឥណ្ឌូនេស៊ីក៏កំពុងទទួលការគាំទ្រខ្លាំងនៅក្នុងប្រទេសកម្ពុជាផងដែរដែលឡាយក្រឡេកមកមើលតួឯកស្រីដែលជាតួអង្គនាងវិណាគឺត្រូវបានសម្ដែងដោយតារាស្រីវ័យក្មេងនៃឡាដេនីផូណាម៉ាក្នុងនោះគេបានដឹងថាណេឡាត្រូវបានជ្រើសរើសដោយផ្ទាល់ពីម្ដាយរបស់វីណាដើម្បីមកសម្ដែងជាតួអង្គកូនរបស់គាត់ក៏ព្រោះតែណេឡាមានមុខមាត់និងអត្តចរិតស្រដៀងនឹងវីណាកូនស្រីគាត់កាលនៅរស់ជាការពិតទន្ទឹមនឹងទទួលបានការសរសើរពីការសម្ដែងយ៉ាងប៉ិនប្រសប់សំអត់ទោះហើយនោះតួឯកស្រីក្នុងភាពយន្តនេះដែរគឺកញ្ញាណេឡាក៏ត្រូវបានមហាជនចាប់អារម្មណ៍នឹងរូបសម្រស់របស់នាងផងដែរដោយឆ្នាំនេះស្រីស្អាតណេឡាគឺមានអាយុទើបតែ17ឆ្នាំប៉ុណ្ណោះប៉ុន្តែនាងមានចង្កាស្រួចភ្នែកធំៗក្រឡង់ក្រឡង់គួរឲ្យតាក់ទាញពលគឺជានារីដ៏ស្រស់ស្អាតមួយរូប